មុនចង់ឈប់ធ្វើការចេញទៅរកស៊ីគិតឲ្យច្បាស់បងប្អូនទាំងអស់គ្នាជីវិតអ្នកធ្វើការឲ្យតែដាច់ខែដឹងតែបានបើកលុយប្រាក់ខែហើយសម្រាប់អ្នករកស៊ីវិញអត់ដូចចឹងទេណាបងប្អូនតែអ្នករកស៊ីតែអត់ខំអត់ប្រឹងអត់ឆ្លាតដឹងតែអត់ហើយអ្នករកស៊ីបើបកកែបើលក់ដាច់ហ្នឹងមិនអីទេតែសប្បាយចិត្តទេពេលដល់ចុងខែតែរៀងស្ងាត់ភ្ញៀវណាបុគ្គលិកណាស្នួលហាងណាអីវ៉ាន់គេចឹងហើយមុនសម្រាប់ចិត្តធ្វើអីមួយគិតឲ្យបានច្បាស់ថាចេញរកស៊ីហ្នឹងជាមុខរបរដែលយើងចេះអត់យើងចាំអត់ចាំចេញឃើញនិយាយចឹងមិនថាឲ្យរកស៊ីទេចេញរកស៊ីបានប៉ុន្តែត្រូវច្បាស់ថាខ្លួនឯងនឹងចង់រកស៊ីអីមានហើយខ្ញុំផ្ដាំមួយទៀតណារកស៊ីមិនបាច់ចូលហ៊ុនគេទេបើសិនជាចង់រកស៊ីមែនសំលុយឲ្យបានច្រើនឧទាហរណ៍ថាបើសិនជាមុខរបរហ្នឹង$1000អញ្ចឹងយើងត្រូវរកឲ្យបាន$3000សិនចាំចេញរកស៊ីដោយសារតែការពីហានិភ័យនៅពេលដែលយើងបើខែខ្លះក៏លក់ដាច់ខែខ្លះក៏លក់មិនដាច់ហើយវីដេអូហ្នឹងគ្រាន់តែជាបទពិសោធន៍រកស៊ីរបស់ខ្ញុំឯណាសួរថាឥឡូវខ្ញុំនៅរកស៊ីអត់ទេខ្ញុំឈប់ហើយខ្ញុំចូលនិវត្តន៍ហើយហាងដែលខ្ញុំបើកខ្ញុំផ្សេងឲ្យគេអស់ហើយខ្ញុំឥឡូវនៅតែខ្លួនមួយខ្ញុំរស់សាមញ្ញធម្មតានឹងឯងអរគុណ